Ok,ឥឡូវយើងមកមើលខ្លែងខ្នាតអានឹងចាក់ម៉ែត្រផ្ទាល់មកយើងវាស់ពីកន្លែងនេះយើងដាក់ឯកដាក់ដងឯកដល់2ម៉ែត្រពីទឹក6ហ៊ុនខណៈនេះ2ម៉ែត្រពីទឹក6ហ៊ុនហើយខ្លែងនេះជាខ្លែងទី3ខ្លែងទី3ជើងទី1នោះធ្វើអត់ហោះទេជើងទី1ធ្វើហោះជើងទី2យើងធ្វើហោះប៉ុន្តែវាផ្អៀងអញ្ចឹងយើងអបយើងអីអញ្ចឹងទៅហើយនេះជាខ្លែងទី3ហើយខ្លែងទី3គឺវាធំមែនតើតែមុនតែ1ម៉ែត្រជាងទេតែអានេះយើងធ្វើដល់ຂະຫນາດ2ម៉ែត្រពីទឹក5ហ៊ុន2ម៉ែត្រហៅ2ម៉ែត្រពីទឹក5ហ៊ុននេះយើងដេកថងឯងຂະຫນາດធំអញ្ចឹងខ្ញុំមិនដឹងថាម៉េចវាច្រើនគឺគេដាក់កណាត់ហើយនឹងដាក់กระดาษប៉ុន្តែនេះខ្ញុំដេកថងអត់ដឹងថាវាទប់ខ្យល់បានអត់ទេខ្ញុំអត់ដឹងធ្លាប់តែដាក់ថងនោះគេធ្វើខ្លែងតូចហ្នឹងតែនេះយើងដាក់ខ្ញុំគិតថាវាអត់អីទេអានេះណាស់ទៅយ៉ាតែសារវាជាទៀតពេកឃើញទេខ្ពស់ហ្នឹងតែហើយដងឯងយើងនឹងខ្រាខ្លែងទី3យើងមានតែប៉ុណ្្នឹងហើយចាំមើលយើងតិចទៀតយើងសាកបោះស្អែកយើងសាកបោះឃើញ2-3ថ្ងៃនេះវាមានខ្យល់ប៉ុន្តែមិនដឹងថាស្អែកវាមានខ្យល់អត់